ើជំរាបសួរប្រិមិត្តអ្នកគ្នាស្វាគមន៍បងប្អូនមកសាជាថ្មីមកកាន់ការប្រកួតគូដក1ទី8សម្រាប់ថ្ងៃនេះបើច័ន្ទលេងធ្វើការតឲ្យបាទបងផ្លាក់ឃុំមែនតាក្បីអីចឹងតាក់សាច់បាទ1ទី8បាទលេងលក្ខណៈលីង12ម៉ែត្របាទលេង12ម៉ែត្រស្មើគ្នាបាទច័ន្ទលេងក៏12ម៉ែត្រខាងតាក់សាច់ហើយនឹងផ្លាក់ឃុំ12ម៉ែត្រដែរបងបាទបាទ1ទល់នឹង3ពេញសាច់ហ៎បាទ0បន្ទុស្មើបាទត្រៀមតាត់ស្វីចេញពីខាង3ត្រឡប់មកវិញបងបាទបាទខ្លាក់ខ្មុំតាម៉ាប់ចុះបងខោនេះខោពណ៌ពណ៌ប្រភេទតាក់សាច់ច័ន្ទអអរគុណច័ន្ទអឺ1បន្ទុបាត់ហ៎បងបាទ1បាត់ហ៎មួយបន្ទូទល់នឹង0មួយបន្ទូទល់នឹង0បងមកឥឡូវទាត់ស្វីពីច័ន្ទលេងច័ន្ទលេងកាប់ពីតាម៉ាប់ច័ន្ទលេងដាក់ទៅវិញមកឥឡូវនេះគឺវឹកហាត់សម្បើមណាអាយូប្រៃខូចបាត់ទៅហើយមួយមកខូចបាត់ទៅហើយឥឡូវនេះដូសេវ៉ាឥឡូវទស្សនាការប្រកួតជាបន្តបងបាទតាត់ស្វីចេញពីតាម៉ាប់កាប់ទៅវិញពីចន្លេងអាយ៉ាចន្លេងតាម៉ាប់តម្លាក់មុខចន្លេងរុញក្រោយតាម៉ាប់កាប់ចន្លេងតម្លាក់មុខវេអាយ៉ាកាប់ត្រឡប់ទៅវិញអូប៊ីប៊ីស៊ីមកមកប៊ីស៊ីអត់ឆ្លងគ្រាប់នេះអត់ឆ្លងទេឥឡូវដោសេវាមកមកទាត់ស្វីពីចន្លេងស៊ីសេវាបាត់មកមក2ពិន្ទុ20បាត់ហ្នឹងមកមកបើចន្លេងកាប់ពីតាម៉ាប់ចន្លេងកាប់មួយទំហឹងទៀតចន្លេងកាប់មួយទៀតបើតាម៉ាប់យកបានអឺចេញក្រៅបាត់មកមកចេញក្រៅបាត់ឥឡូវនេះត្រូវគូច្រើនបាទចន្លេងក៏ត្រូវគូ1 3 1 3តាមបាទមិនដាក្រុងភ្នំពេញបាទ0បន្ទុខាង3ខាងចន្លេងបានបន្ទុ2បាទលើទាត់ស្វីសចេញពីតាម៉ាប់បាទទាត់ស្វីសពីតាម៉ាប់ស៊ីសេវាបាត់ទាត់ស្វីសចូលបាទបន្ទុ1មកបាទ1ទល់នឹង2បាទលញញោះឲ្យខាង3បាទប្រិមិត្តដែលជា fan របស់ច័ន្ទលេងមកក៏ផ្លិចជួយ share ការប្រកួតណាមួយបាទនេះចេញក្រៅមកមកតតស្វីបាល់ដោបាទយកបានច័ន្ទលេងដាក់គោះកាប់ពីតាម៉ាប់ច័ន្ទលេងកាប់ពីតាម៉ាប់ច័ន្ទលេងបោទៅវិញកាប់ត្រឡប់ទៅវិញច័ន្ទបាទច័ន្ទមិនប្រកុយកាប់មកវិញមួយទៀតចេញក្រៅបាទមកតាម៉ាប់ប៊ីយ៉ាបានបន្ទុឡើងបាទ2-1តរ៉ែអត់ទាន់ឡើងមកបាល់ដោទាត់ស្វីសពីតាម៉ាប់មកវិញមកហើយ
កាប់ពីចលេងកាប់ពីចលេងមួយទៀតអចលេងកាប់មកទំហឹងមួយទៀតចលេងកាប់មួយទៀតអត់យកបានបាទរុញក្រោយមួយទៀតកាប់ពីចលេងមួយទៀតអកាប់ពីចលេងបែកថ្នាក់លួតឯងបាត់ហើយតាម៉ាប់អត់នៅទេដូរសេវាមួយមកដូរសេវាមកខាងចលេងបាទលើតតស្វីសពីចលេងទៅវិញបងបាទយកបានកាប់ពីចលេងចលេងកាប់មកទំហឹងមួយទៀតបាទតាម៉ាប់អូបាល់នេះកោងអពេលមួយពីចលេងបាទចាន់យកបានបាទបោកវិញពីចលេងបាទចលេងក៏រត់តែឯងទេបាទលេងដល់2ម៉ែត្រពេលមួយស៊ីបាត់ទៅហើយបន្ទុឡើង3ទល់នឹង1មកបាទ3ទល់នឹង1ល្អមែនតើពីចលេង3បន្ទុទល់នឹង1ទាត់ស្វីសពីចលេងចេញក្រៅបានមកមកចេញក្រៅបាទលើទស្សនាបន្តបងប្អូនបាទទាត់ស្វីសចេញពីតាម៉ាប់អាយ៉ាអូបាល់នេះកោលបាត់ទៅបាទកោលកែបាត់ហើយអូមកគ្រាប់នេះបាល់ឲ្យទាត់ស្វីពីចលេងទៅមកគ្រាប់ទៀតកោងមកចាន់យកបានកាប់មកទំហឹងពីចលេងបាទរុញទៅក្រោយពីចលេងតាម៉ាប់តាមកវិញលេងដាក់ទៅក្រោយអោះលេងកាប់មកទំហឹងអូបុកគ្នាបាត់ហើយឡើងបន្ទុមួយទៀតបាទបងបាទ4ទល់នឹង1បាទមើលទៅទុបទល់ជាមួយនឹងចាន់លេងជាប់ហ៎បាទតាខ្សាច់ឡើងបាទឡើងបដូរហើយទាត់ស្វីពីចាន់លេងបាទយកបានកាប់មួយទំហឹងបាទចាន់អត់ទម្លាក់មុខចេញក្រៅមួយបាទចេញក្រៅរីរីទស្សនាបន្តមកបាទទាត់ស្វីសចេញពីតាម៉ាប់1បន្ទុទល់នឹង4អូយទាត់ស្វីសស៊ីតែម្ដងស្វីសដល់កស្វីសនេះប្រហែលបាល់ទាត់របស់រ៉ូណាល់ដូបាទ2បន្ទុទល់នឹង4បាទតាម៉ាប់រ៉ូណាល់ដូអាយដលរបស់ស្ពីតចេញក្រៅវិញបាត់មកបាទចេញបាល់ចេញបាល់ចេញក្រៅបាល់ទស្សនាបន្តប្រិមិត្តទាត់ស្វីពីចលេងអាយ៉ាកាប់ពីចលេងអូយតាខ្សាច់កាប់មកទាំងហឹងអកាប់ពីចលេងអតាក់ភីឡេបាត់មួយដូសេវ៉ាបាល់លើទាត់ស្វីពីតាម៉ាប់តាម៉ាប់កាប់ជ្រុកអឺទាត់ស្វីស៊ីតែម្ដង3បន្ទុទល់នឹង4បងមកទាត់ស្វីស៊ីយូរតែកាប់ទៅទៀតបាទទាត់ស្វីស៊ី3គ្រាប់ហើយហ្នឹងបាទតាម៉ាប់បាល់លើទាត់ស្វីមកបន្តទៀតបងបាទមកមួយគ្រាប់ទៀតពីតាម៉ាប់បាទយកបានពីចលេងកាប់ត្រឡប់ទៅវិញពីចលេងបាទតាម៉ាប់ដាក់មុខចលេងប៉ោងមួយ
យ៉ាខ្សែត្រង់ចន្លេងខ្វេមួយកាប់ប្រច័នវិញច័ន្ទពុករបស់ចន្លេងហ្នឹងបងមកលេងមួយឲ្យកូនហ្នឹងអូប្រៃបាត់ប្រៃបាត់មួយមកឥឡូវដូរសេវាតតស្វីពីចន្លេងទៅវិញបងបាទយកបានពីតាក់សាច់អូយកាប់មកវិញតាក់ពលេបាត់មួយមកតាក់ពលេបាត់បាទលើដោសេវា3ពិន្ទុទល់នឹង4បងបាទតតស្វីត្រឡប់មកវិញចេញពីតាត្មាប់ចាន់កាប់មកទៅហឹងបកទៅវិញអូយតម្លាក់មុខស៊ីបាត់តាខ្សែតម្លាក់មុខស៊ីតែម្ដងបាទពិន្ទុ4ស្មើបាត់ទៅហើយ4ពិន្ទុស្មើមកបាទគូនេះដូចជាធ្លាប់យកឈ្នះចន្លែងផ្សាយឥឡូវគេនឹងគឺមកសងសឹកបាទសងសឹកវិញមើលមើលអាចទៅរួចអឺស៊ីសវីមួយទៀតបាត់ពិន្ទុឡើង5បាត់មកបាទ5ទល់នឹង4បាទឥឡូវទស្សនាបន្តមកបាទទាត់ស្វីចេញពីត្មាប់បាទ5ពិន្ទុហើយខាង3ទាត់ស្វីស៊ីមួយទៀតបាត់ពិន្ទុឡើង6មកបាទ6ទល់នឹង4បាទ6ពិន្ទុបាទតាត់ស្វីបន្តពីត្មាប់មកមកគ្រាប់ទៀតចេញក្រៅមកមកចេញក្រៅបាទលើដោតាត់ស្វីពីចលេងកាប់ត្រឡប់ទៅវិញអាយ៉ាខ្សែត្រង់កាប់ពីចលេងបាទចលេងយកបានវិញបាទតាខ្សែតម្លាក់មុខកាប់ទៅក្រោយអូប្រៃបាទមកតុបអត់ជាប់ទេមកក្របនេះឥឡូវបន្ទុកខាងចលេងឡើង5 5ទល់នឹង6គាត់ស្វីបន្តមកអូស៊ីស្វីវិញបាត់6ស្មើអូមែនតើមកក្របនេះ6ស្មើបាត់ហ្នឹងបងបាទឥឡូវគាត់ស្វីបន្តពីចលេងមកក្របទៀតយកបានចាប់ទៅវិញពីចលេងមកវិញចាន់លេងដាក់ទៅក្រោយអោកាប់ពីចលេងអោកាប់ពីចលេងមួយទំហឹងទៀតចេញក្រៅមួយមកចេញក្រៅបាទលើដោសេវាបាទតាត់ស្វីពីខាង3 6ពិន្ទុស្មើបីតាតាត់ស្វីខ្លាំងតតស្វីខ្លាំងបាត់ត្មាប់បាយកបានកាប់ពីចលេងអត់ត្រូវតបូលខ្វេមួយយកបានអូជាប់ដៃបាត់មុំដូរសេវាទៅវិញបាទបន្ទុក6ស្មើប្រិមិត្តតតស្វីបន្តពីត្មាប់ត្មាប់កាប់ជ្រូកកាប់ពីចលេងលេងកាប់បាត់ទៅផឹងមួយទៀតអាយ៉ារុញទៅក្រោយចាន់លេងដាក់ក្រោយទៀតតម្លាក់មុខចាន់លេងដាក់ត្មាប់ទៀតអូរុញទៅត្មាប់ទៀតប្រៃបានមួយមកប្រៃបាត់ទៅហើយ6ស្មើដូរសេវាទៅពីចាន់លេងត្មាប់យកបានកាប់តម្លាក់មុខមួយកាប់ពីចាន់លេងបាទយកបានពីត្មាប់
រុញទៅក្រោយបាល់មកក្រោយទៀតកាប់ពីចលេងចេញក្រៅបាត់មួយចេញក្រៅបាល់ឡើងដោសេវាទៅខាង3 6ពិន្ទុស្មើបាទតាមកាប់ជ្រូកដាក់មកវិញបាទចលេងអោះចលេងកាប់បាល់នេះចូលកាប់មកតំហឹងអាយ៉ាតលាក់មុខអូស៊ីមួយទៀតបាទ7ពិន្ទុបាទមុំបាទ7ទល់6បាទឥឡូវតតស្វីបន្តទៀតមុនបាទពីតាម7ពិន្ទុហើយមកវិញបាទយកបានពីចលេងតាមកកាប់មួយសំហឹងតាមកកាប់មួយទៀតអោះកាប់ពីចលេងមួយទៀតបាទយកបានចាន់លេងដាក់ទៅក្រោយទៀតអាយ៉ាលាក់មុខមួយអោះកាប់ពីចលេងតាមកដាក់មកតំហឹងមកបាទចាប់ក្តាមក្តៅសាច់អូទៅលាក់មុខបាទយកបានចាន់កាប់អូយកបានកាប់អូទប់បានអោះកាប់ពីតាមកមកវិញទប់បានមួយទៀតអូយស៊ីតែម្ដងគ្រាប់នេះ8ពិន្ទុទល់6បាទមុំបាទបាទឥឡូវនេះប្រិមិត្តអរគុណរីករាយទស្សនាការប្រកួតជាបន្តបាទត្រីមទាត់ស្វិសចេញពីតាមាប់បាទបន្ទុ8មុំបាទនាំមុខខាងចលេងបាទគូនេះជក់ចិត្តមុនបាទត្រីមទាត់ស្វិសពីតាមាប់បាទទៅហើយចាន់លេងបាទបុកតាមាប់ហើយចាន់លេងកាប់បាទតាមាប់ទៅលាក់មុខចាន់លេងដាក់បាល់គោះតាមាប់កាប់បាត់តំហឹងចាន់លេងរុញតាមាប់បាទយកបានគោះមួយទៀតកាប់ទៅវិញមួយទៀតអូយកបានទៅលាក់មុខចេញក្រៅបាត់មុខបាទបន្ទុះឡើង9បាត់ទៅហើយបាទបន្ទុក9ទល់នឹង6បាទស្វាគមន៍បាទលើទស្សនាបន្តមកបាទតាត់ស្វិសពីតាមាប់មកគ្រាប់ទៀតបាទជិះមើលចលេងសងសឹកបានអត់គូនេះមកធ្លាប់ចាញ់មិនសាអូស៊ីស្វិសមួយទៀតបាទបាទលើបន្ទុកឡើង10បាទនឹងមក10ទល់នឹង6បាទនេះតាមាប់បន្ទាប់ស្វិសស៊ីតាមាប់ទុយតាមាប់ធូបហ្នឹងបាទឡើយទៅមកគ្រាប់ទៀតអាយ៉ាចេញក្រៅបាទមកចេញក្រៅបាទទាត់ស្វិសស៊ីចលេងបាទឡើយទាត់ស្វិសពីតាមាប់មកគ្រាប់ទៀត11ទល់6បាទមកបាន11ហើយបាទឡើយទៅមកគ្រាប់ទៀតចេញក្រៅបាទមកចេញក្រៅបាទបាទលើដោសេវាពីចលេងបាទខាង3ពិន្ទុ11ខាងតាខ្សាច់ហ្នឹងតាមាប់ចាន់អាយ៉ាកាប់ពីចលេងតាមាប់ដាក់ទៅវិញមកតំហឹងចេញក្រៅបាត់មកវិញចេញក្រៅបាត់អាយ៉ាឥឡូវបន្ទុឡើង
មកគ្រាប់ទៀតពីចលេង7ទល់នឹង11បាទសេវាបន្តពីចលេងកាប់ពីតាម៉ាប់ចលេងដាក់មកវិញតម្លាក់មុខអររុញក្រោយកាប់ទៅវិញស៊ីបានមកស៊ីហើយតាម៉ាប់ចាប់ដើមផ្កាយមិញផ្លិចបានថតថតអត់ជាប់មិញផ្លិចតតស្វីពីតាម៉ាប់បាទតម្លាក់មុខស៊ីចលេងនេះកាយប្រយ័ត្នទៅមកគ្រាប់ទៀតអូយកបានអូកាប់ស៊ីតែម្ដងមកមកគ្រាប់នេះអូលើដោសេវាទៅខាងចលេងបាទលើទស្សនាបន្តមកបាទតស្វីពីចលេង7ទល់11អូសេវាមួយទៀតបានមកបាទតាម៉ាប់ដល់បន្ទុះដល់11ហ្នឹងមកមក11ហើយបាទពាកនឹងសិចហើយនៅតែ4គ្រាប់ទៀតទេដោសេវាចលេងខ្វេតម្លាក់មុខអូយស៊ីមួយទៀតបាទ12បាទមកមក12ហើយ12ទល់7បាទចាប់ផ្ដើមល្អទៅល្អទៅខាង3នេះហើយលើតាត់ស្វីសទៅមកគ្រាប់ទៀតពីតាម៉ាប់ចលេងកាប់បាទចាន់លេងមកក្រោយព្រៃបាត់ហើយតាម៉ាប់ខូចមកគ្រាប់ទៀតបាទបាទលើទាត់ស្វីពីចលេងតាម៉ាប់តាម៉ាប់តម្លាក់មុខអត់ឆ្លងទេពិន្ទុ8បាត់ទៅហើយ8ទល់នឹង12បាទលើទាត់ស្វីពីចលេងមកគ្រាប់ទេមូនបាទតាម៉ាប់យកបានតម្លាក់មុខចលេងដាក់ក្រោយចាន់កាប់មកទំហឹងហើយយកតម្លាក់មុខមួយទៀតកាប់ពីតាម៉ាប់វិញយកបានកាប់ពីតាម៉ាប់មួយទៀតយកបានកាប់ពីតាម៉ាប់ទៅវិញក៏រុញមកក្រោយតម្លាក់មុខពីតាម៉ាប់ហ៎តាម៉ាប់កាប់មួយទៀតចលេងបុកទៅឆ្វេងអាយ៉ាមកស្ដាំឆ្វេងបានមួយអូអាយ៉ាខ្វេលាក់មុខរុញទៅក្រោយអាយ៉ាចាប់ដើមមានសន្ទុះវិញហើយបកមកវិញតាម៉ាប់អាយ៉ាមកក្របនេះលែងរុះហើយបាទចាប់ដើមយូរហើយអាយ៉ាកាប់តម្លាក់មុខមួយចលេងតាម៉ាប់តម្លាក់មុខមួយទៀតយកបានអូកាប់ពីតាម៉ាប់បាទប្រអប់ដៃធំផងលាក់មុខមួយទៀតអូចាន់កាប់មកទំហឹងស៊ីតែម្ដងមកបាទអូល្អមែនទែនដូរសេវាមកមកដូរសេវាបាទឥឡូវនេះប្រិមិត្តទាំងអស់គ្នារីករាយទស្សនាបន្តបាទតាត់ស្វីពីតាម៉ាប់ទៅមកគ្រាប់ទៀតបាល់ដូរ12ទល់8ចលេងដាក់ពោះកាប់ពីតាម៉ាប់មកទំហឹងប៉ាច់ចាំខ្សែបាត់13បាត់មក13បាត់ហើយលេងបាយបាល់អត់ឆ្ងាយឆ្ងាយបាទភ័យពេកតាម៉ាប់គាត់ថាភ័យពេកតាភ័យពេកលេងកាប់មកទំហឹងហ្មងលេងបាល់កាចហ្មងបាទលើទាត់ស្វីបន្តពីតាម៉ាប់13ហ្មងបាទស្វីក៏ទាត់ស៊ីសំខាន់អាយ៉ាតម្លាក់មុខអឺស៊ីមួយទៀតបាត់14បាត់មកបាទ14ហើយ14ទល់8បាត់ហើយ6 point បានហើយ
អាយ៉ាឱកាសបដាច់មករាប់នេះជាមើលមើលធ្វើបានដែរទេពីតាមអាយ៉ាផ្លែអូទាត់ទៅដាច់ចកេះស៊ីតែម្ដងសេចបាទមើលមកឥឡូវជេរជំនះបានទៅខាងតាមបាទតាខ្សាច់ហើយនឹងចាន15ទល់8គ្រាប់បាទចាន់លេងទប់បាត់ជាប់ទេបាទទាត់ស្វីស៊ីស៊ីច្រើនគ្រាប់បាទអរគុណប្រិមិត្តសម្រាប់ការតាមដានទស្សនាទប់បាត់ជាប់ទេ